ហោថៃ A25 រូបរាងថ្មីដែលលោកអ្នកប្រាថ្នាចង់បានលោកបុតសរិបុតបាទឥឡូវក្រុមហ៊ុន King World Trading ចែកនំនិងទឹកដោះគោដល់សិស្សានុសិស្សនៅសង្កាត់ច្បារអំពៅបាទកាលពីម្សិលមិញសិហានេះក្រុមហ៊ុន King World TradingCambodia Company បាទបាទដែលជាក្រុមហ៊ុនលក់និងចែកចាយទឹកដោះគោប៉ាឆងបាទនិងនំនំពងទាបាទម៉ាក់ Hero បានដឹកជញ្ជូនទឹកដោះគោនិងនំកញ្ចប់ជាច្រើនកេះទៅចែកជូនដល់បងប្អូនសិស្សានុសិស្សនៅមុខសាលាបឋមសិក្សាច្បារអំពៅស្ថិតនៅក្នុងសង្កាត់ច្បារអំពៅខណ្ឌច្បារអំពៅរាជធានីភ្នំពេញក្រោមកិច្ចសហការជាមួយនឹងទូរទស្សន៍អនឡាញ TNM ដែលជាទូរទស្សន៍អនឡាញដំបូងគេនៅកម្ពុជាលោករតសេរីបុតដែលជាតំណាងចែកចាយផលិតផលនៃក្រុមហ៊ុន King World Trading Company បានមានប្រសាសន៍ថាថ្ងៃនេះយើងខ្ញុំមានចិត្តសប្បាយរីករាយដែលបានមកចែកទឹកដោះគោម៉ាក់ប៉ាឆងនិងនំកញ្ចប់ពងទាម៉ាក់ Hero ជូនប្អូនសិស្សានុសិស្សដើម្បីឲ្យប្អូនៗបានភ្លក់រសជាតិដ៏ឆ្ងាញ់ពិសានៃទឹកដោះគោប៉ាឆងនិងនំកញ្ចប់នំពងទាម៉ាក់ Hero លោកបន្តទៀតថាទឹកដោះគោប៉ាឆងសុទ្ធល្អ 100% នាំចូលដោយផ្ទាល់ពីប្រទេសថៃនិងមាន3រសជាតិរសជាតិផ្អែមរសជាតិសាបនិងរសជាតិសូកូឡានិងមានគុណភាពប្រយោជន៍ដល់សុខភាពជាពិសេសសម្រាប់កុមារធ្វើឲ្យមានភាពវៃឆ្លាតបង្កើនការចងចាំបានល្អជួយឲ្យឆ្អឹងរឹងមាំនិងជួយធ្វើឲ្យការលូតកម្ពស់ពិសេសជាងនោះទៅទៀតកុមារដែលបានញ៉ាំទឹកដោះគោម៉ាក់ប៉ាឆងគឺពុំសូវមានជំងឺបៀតបៀនឡើយនឹងអាចការពារជំងឺរលាកបំពង់កបាទអរគុណអូខេយល់ដល់ហើយយើងឃើញថានៅក្នុងព្រឹត្តិការណ៍នៃការចែកនំនិងទឹកដោះគោដល់សិស្សានុសិស្សនៅមុខសាលាបឋមសិក្សាច្បារអំពៅនោះគឺប្រមាណជាជិត100នាក់ឯណោះបាទបាទជិត100នាក់ដល់បាទទទួលនំហើយទឹកដោះគោនោះគេចែកគ្នាហែកញ៉ាំអ៊ូអសប្បាយអើងកងណាស់បាទហើយឃើញកុមារខ្លះនោះគេគាត់ថាអូឆ្ងាញ់ណាស់ឆ្ងាញ់ណាស់ឆ្ងាញ់ណាស់ពូឆ្ងាញ់ណាស់បាទអញ្ចឹងគេលាន់មាត់បាទបន្តែលោកកតុងសុំកាត់លោកកតុងតិចថាទឹកដោះគោទៅបើយោងទៅតាមលោករតសេរីបុតគាត់ថាទឹកដោះគោមនុស្សចាស់ក៏ញ៉ាំបានដែរមិនមែនឲ្យតែភាសាទឹកដោះគោសម្រាប់តែកុមារទេមិនមែនបងតូចតូចនោះទេបានទាំងអស់ទាំងមនុស្សចាស់ទាំងមនុស្សទាំងកុមារអញ្ចឹងបើថាញ៉ាំហើយតើទូទៀនហើយឈ្ងុយឆ្ងាញ់ខ្ញុំក៏បានភ្លក់រសជាតិដែរអញ្ចឹងខ្ញុំដឹងថាតើរសជាតិខ្ញុំមនុស្សប៉ុណ្ណឹងមិនមែនថាចាស់ទេណាក៏ថារៀងចំណាស់បន្តិចបាទឥឡូវបន្តទៀតយ៉ាងម៉េចដែរលោកកតុងបាទអញ្ចឹងក្មេងៗនេះគេបានញ៉ាំហើយគេថាឆ្ងាញ់ណាពូឆ្ងាញ់ណាហើយគេថាអរគុណពូដែលនាំនំនាំទៅដោះគោអីហ្វ្រីអូគេញ៉ាំអញ្ចឹងណាហើយគេថាគេទៅទិញនៅណាពូដល់ទៅពេលគេចង់ញ៉ាំអីចឹងគេទៅទិញនៅណាហើយឃើញលោកសេរីបុតនោះក៏ប្រាប់ក្មេងៗថាចាំពូយកមកដាក់លក់ក្បែរសាលាក្មួយឯហ្នឹងណាហ្នឹងហើយអត់ទេគេមានទីពោចាយចាយមួយចំនួនបាទពោចាយចាយអស់ហើយនឹងអាចរំកិលនៅទឹកដោះគោនឹងនំនេះទៅតាមសាលារៀនបើអាចសាលារៀនពពោះនេះជាការរួមចំណែកធ្វើឲ្យសិស្សានុសិស្សយើងទទួលបាននៅទឹកដោះគោដែលមានគុណភាពនិងនំដែលអាចជួយធ្វើឲ្យសុខភាពសិស្សានុសិស្សយើងបានល្អប្រសើរមួយទៀតបាទដោយលើថាមានសហការជាមួយនឹងទូទួលអនឡាញ TNM ដែរថ្មីនេះគឺមានផែនការក្រុមហ៊ុន King World Trading Company នឹងថានឹងរៀបចំផែនការសកម្មភាពនោះស្ទើរបាទគេយកអាចបញ្ជាក់បានទេថាជាការពិតបាទធ្វើអីខ្លះបាទជាការពិតលោកកតុងជាការពិតលោកសរិបុតហើយនឹងអ្នកស្រីសវណ្ណគាត់មកដល់កាយឡ័យយើងកាលពីកន្លងទៅហើយគាត់ក៏បានចូលរួមសហការនិងជួយផ្សព្វផ្សាយពាណិជ្ជកម្មជាមួយនឹងទូរទស្សន៍អនឡាញយើងផងដោយសារគាត់ឃើញថាទូរទស្សន៍អនឡាញ TNM ជាទូរទស្សន៍មួយដំបូងគេនៅកម្ពុជាក៏ជាទូរទស្សន៍មួយមិនលំអៀងព័ត៌មានពិតគ្រប់ទីកន្លែងឥឡូវឆ្លើយតបនឹងសម្ដីរបស់គាត់ទាំងពីរនាក់គាត់ថាគាត់នឹងមានរួមសហការជាមួយនឹងទូរទស្សន៍អនឡាញ TNM ជាមូលនិធិបាទព
pê na thiền âm tới đo na tới chay ẩm nói nơi cả lái na rư cầm miên cam thi na mỗi quát nâng nôm xong bởi rẽ mà chùm nuôn bác quát và lật phong bác quát miên tật đo cô miên nông bồng tia mạ hì rô nâng quát tới chay chay tới đó cam thi nông đài rùm nâng thạ vị ca mà chùm nuôn tiết nè pê chạp chạp nì bà dưng riêp chồng chẳng bao bà ôn na đài đài khoác khát tầm nẹ tầm nông tu tu online thiền âm nâng chốc tầm mơ tỏa ta khoác khát nâng giang mạch nè, bà man cù sa, chỉ bị xe xả la, nông miền bành hà ấy, thu thuy và mình ai sắc xa ban đòi xa pleang ấy chẳng tới, hàng thu thu online thì nắm chấm mũi nâng Kingwell Trading Company đứng cho chạy to to chấm mũi nâng lô sợi bắp chấm mũi nâng niêng xà văn phòng đài bà nên chỉ cà là o nát chỉ cà rum chấm nay chấm mũi nâng cà nghe sống cùng chấm sôm thời nào con đò cầm hôn có đôi chi bong sợi xà văn có đôi chi sợi bắp phòng đài để tay tay kết cu đò là bong phôn như mà chấm luôn để cầm bông té khoác hạt anh chăng đấy bà anh chăng chỉ trong khoa miền vây để chỉ cách bệnh chọn được thế luôn cái tông bà xong bà cô tôi được tin chú lựa kẻ dụ cái viên vây phải được âm nhà đó bây mật miền ấy để lại lại tiết xong rạp bà ở vây đây là thay sai chứ thay sốc miền cảm mì thi bò miền bề bật hay đại miền vì mình bảo dương châu rùm có đôi chì vị thi có thi ca ni ấy châu rùm xa nà bà chìm xếp cảm thi này thay sai màu bầm buôn cả lắc thở đó màu đọc môi xong mọi bóng phôn khó chốn hai miền rùm vôn đó bóng phôn phóng đài đôi chìa rùm vôn tật đỏ cô rùm vôn mua sổ vật tập hiếp rùm vôn nông bông ti hì rô phóng đài bà bóng phôn khó chốn miền rùm vôn không ra khó chốn đó bỏ miền mình chân bà chỉ trong cơ hội dương khi nhóm pin nè xong khăn tây ở phía tốt rồi cầm hóa chung chìm xếp cả an bọc nhóm có đôi chì lúc ở tóng khoác khát cả lại nà mũi khát tây ở phía tốt phòng chẳng dụng nhóm tiền phí nét xôm chùm riêng liền.